គិតថាខ្ញុំមិននិយាយមិនបានព្រោះនេះគឺជាចំណុចមួយដែលធ្វើឲ្យមនុស្សមានកម្លាំងចិត្តចង់រស់គិតចឹងទៅចង់ប្រៀបធៀបថាសាសនាហើយនឹងការឲ្យកម្លាំងចិត្តវាមានតួនាទីលួងមនុស្សលួងអ្នកមានជីវិតដូចយើងដែលគេហៅថាមនុស្សនឹងឲ្យមានកម្លាំងចិត្តឲ្យវាល្អសក់ជួងតាក់ទងនឹងរឿងហ្នឹងខ្ញុំនៅអាមេរិកឥឡូវហើយខ្ញុំខលទៅលេងបងជីដូនខ្ញុំបងជីដូនមួយខ្ញុំមួយខលទៅលេងគាត់ហើយគាត់ញ៉ែប្រាប់ថាអឺឲ្យមកប៉ុន្មានថ្ងៃប៉ុន្មានខែអញ្ចឹងណាលេងគាត់ផ្ញើក៏ប្រាប់ថាអឺទៅលេងនៅខុនដូគាត់នៅអីមកលេប៊ីកយ៉ាងម៉េចនោះសោតខ្លាញ់ណាហៅពូហាមិនឃើញរូបទីចំដាក់ឲ្យមើលណាអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តមិនបានគិតថានឹងទៅមិនបានគិតថានឹងអីទេប៉ុន្តែមានអារម្មណ៍ថាវ៉ាវមិនក៏ភាពល្អនឹងធ្វើឲ្យខ្ញុំញញឹមចង់ប្រាប់គេចង់ប្រាប់ខ្លួនឯងឲ្យចាំថាយើងគួរតែមានអីឲ្យច្រើនដើម្បីផ្ដល់ឲ្យអ្នកដែលដូចខ្ញុំឥឡូវហ្នឹងក៏បានដែរឬក៏អ្នកណាទៀតហ្នឹងណាហើយគាត់ថាទៅចង់ទៅប្រាប់មុនមួយថ្ងៃពីរមករៀបយកឡានទៅទៅបានចតឡានចតអីនឹងស្រួលខ្ញុំនិយាយតែមិនខ្មាស់ថាសក់ខ្ញុំអញ្ចឹងសบายពេកអាចភ្លេចហើយបាទបែរនេះវិញអរគុណមែនតើចេះអរគុណណាមិនដឹងថានឹងទៅកើតឬជិះឡានពីសក់កាន់តាគីទៅដល់នោះ9ម៉ោងប៉ុន្តែធ្វើខ្ញុំសប្បាយពេកចង់ save memory នឹងទុកក្នុងពពកដើម្បីឲ្យបងប្អូនបានដឹងថាឲ្យតម្លៃមនុស្សវាមានប្រយោជន៍អញ្ចឹងណាហើយណាមួយដូចជាតាំងពីមុនមកខ្ញុំតែងតែមិនយល់ប៉ុន្មាននេះខ្ញុំប៉ុន្តែខ្ញុំមានពិធីខ្ញុំសម្រាប់ពន្យល់អ្នកដែលអស់បាត់ទឹកចិត្តដូចជាខ្ញុំជិះឡានតាក់ស៊ីកាមុនអីខ្ញុំមានស្រីម្នាក់គាត់គិតថាគាត់ស្អប់ហ្នឹងពេលខ្លះចង់ទៅសម្លាប់ខ្លួនណាហើយខ្ញុំគិតថាអើយឲ្យទៅសម្លាប់ខ្លួនអីអាដល់ព្រះវិហារហ៎ទៅធ្វើដាំបាយឲ្យកងតបក៏បានដែរបើថាវាបាក់ខ្លាំងជួយកងតបផ្លូវភេទអីអីទៅសម្លាប់ខ្លួនទៅអីហើយងាប់ទៅម៉ែឯងបាក់ចិត្តម៉ែឯងយំម៉ែឯងជួលលោកជួលរោងប៉ុនជួលមីក្រូជួល7ថ្ងៃបោះធៀបយំបាត់ហើយលំបាកហើយនិយាយច្រើនណោះហើយទៅធ្វើការឲ្យកងតបដូចជាណេញជាងចង់និយាយអញ្ចឹងឬក៏មកធ្វើអ្នកម៉ាក់គេមើលបោកកៅអញមកឲ្យបានលុយឯងផ្ញើឲ្យម៉ែទៀតចង់និយាយអញ្ចឹងបដៅគ្នាអីអញ្ចឹងទៅគ្នាក៏គិតថាអីនេះអត់ក៏បានដែរនេះមានវិធីខ្ញុំវិធីខ្ញុំផ្ដល់ជួយមនុស្សជារបៀបផ្សេងមែនទេបងស្អីខ្ញុំលេងមកកំបាច់នេះធ្វើឲ្យខ្ញុំចាំចង់ share ហ្នឹងឲ្យបងប្អូនបានមើលបានឃើញដែរហើយចាមែនជេអចាអរគុណខ្ញុំមិនដឹងទៅប្រាប់ណាគេប៉ុន្តែពិតជាធ្វើខ្ញុំគិតថាខ្ញុំចង់ឲ្យខ្ញុំចង់តែមានចង់តែបានណាធ្វើដើម្បីបានភាពមានបានទៅយើងមានមធ្យោបាយការធ្វើល្អទៅមនុស្សខុសប្រភេទខុសស្ទីលគ្នាដូចតែបើខ្ញុំមានចិត្តខ្ញុំជួយបានតែត្រឹមចិត្តទេបើខ្ញុំមានលុយខ្ញុំអាចជួយចិត្តឲ្យលុយទៀតហើយបើខ្ញុំមានវិធីខ្ញុំជួយវិធីបើខ្ញុំមានសិល្បៈខ្ញុំជួយសិល្បៈអញ្ចឹងវាមានរត់ច្រើនវារត់ស្រួលខ្ញុំ
ជីវិតជេក៏មិនស្រួលរហូតទេប៉ុន្តែជេឯងចេះនិយាយអញ្ចឹងខ្ញុំសូមចាប់អារម្មណ៍ខ្ញុំលឺតារាខ្មែរយើងទៅខ្លះយើងជូនពោគេអាអ្នកជូនពោគេហ្នឹងក្រចុយតែមែនហើយចង់និយាយអញ្ចឹងអើក្រមិនខ្ញុំធ្វើស្គាល់សិល្បៈស្គាល់អីមកខ្លួនពេលខ្លះហងកជ្រក់ឆ្នាំងអត់ហងជីឡានកូឡាកតុករកឬក៏តិកូហើយតទៅជាងហើយគេឲ្យ10រៀល20រៀលហូមួយម៉ាត់ពីរហ្នឹងអូជូនពោឲ្យរកស៊ីមានបានឯទៅចូលទៅកន្លែងគេឡើងផ្ទះឡើងឲ្យជូនពោគេឲ្យជូនអាយ៉ាយ៉ាអីខ្លួនឯងនឹងវាអញ្ចឹងអញ្ចឹងបានថាវាជីវិតវាអញ្ចឹងខ្ញុំមិនដឹងថានិយាយមកវាតាក់ទាញនឹងអីដូរនឹងអីសងនឹងអីទេប៉ុន្តែពិតជាសំខាន់ណាបើសិនជាយើងមានជំរើសច្រើនជាងអត់ជំរើសហើយពិតជាសំខាន់ឲ្យមនុស្សខ្ញុំនេះខ្ញុំគិតថាវាមិនមែនបាត់ដីពេកទេវាជាមនុស្សមួយម្យ៉ាងដែរអញ្ចឹងប៉ុន្តែខ្ញុំរំភើបខ្លាំងទេឃើញទេវ៉ាមើលហូបហុចសាវហុចឡានហុចអីឲ្យទៅជិះអញអញបើសិនខ្ញុំមានកូននៃឆាលីមួយនៅស្រុកខ្មែរឬក៏កូនកង់ណាមួយមានអ្នកក្រណាចង់ជ័យរត់ម៉ូតូដុបឬជ័យដាច់តែចាស់ចាស់ដើម្បីយកប៉ុនឲ្យគេខ្ចីគេអមិនហ្នឹងណាហើយនិយាយក៏បោះច្រើនអីទេហ្នឹងគឺជាចំណែកមួយនៃជីវិតអញ្ចឹងខ្ញុំចង់ save វាទុកនៅក្នុងកំណត់ខ្ញុំចង់សុខសប្បាយអស់គ្នាទៅគ្មានន័យអីទេមានតែសម្រាប់ខ្ញុំចង់ចាំខ្លួនឯងខ្ញុំចឹងដើម្បីរកន័យមុនការបញ្ចប់ចង់ប្រាប់ថាជីវិតបើសិនជាយើងមានជម្រើសច្រើនពិតជាល្អជាងអត់ជម្រើសចឹងគួរតែខំមានជម្រើសល្អដែលប្រើប្រាស់បាននៅក្នុងសង្គមឲ្យបានច្រើនជៀសវាងអ្វីដែលខុសច្បាប់ហើយនឹងឲ្យមនុស្សឈឺចាប់ក៏អាចគួរនេះមិនគួរទៅនិយាយមកប៉ុន្តែតើតើនឹងការសុខចិត្តមួយនេះគឺតែប៉ុណ្ណឹងនេះសុខឲ្យប៉ុណ្ណឹងនឹកឃើញប៉ុណ្ណឹងអរគុណជេมันបានជូនពរឲ្យជេអីដែរខ្ញុំគិតដល់ទេប៉ុន្តែបើសិនជាការបន់ស្រន់ឬក៏ការធ្វើល្អរបស់ខ្ញុំទាំងប្រមាណអាចឆ្លងដល់ជេឲ្យជេសុខសប្បាយឲ្យកូនជេសុខសប្បាយឲ្យជួបតែមនុស្សល្អឲ្យអីតាតែល្អសុខភាពល្អឲ្យបានខ្ញុំចង់ចែកឲ្យជេដែរព្រោះអាចឯងបានធ្វើល្អបន្តទៀតទៅអ្នកដតីប៉ណ្ណមែនអោយអស់ណាបន្តិចទៅវិញពួកខ្ញុំចង់ទុកខ្លួនឯងដែរខ្ញុំអត់អត់កំសត់ដែរជិប៉ណ្ណអីជីវិតវាអញ្ចឹងមិនកំសត់អីទេចង់និយាយថាពេលខ្លះមនុស្សយើងគិតគិតដែរយើងដោះមកក្នុងចំការតែមួយតរេនយើងអត់ផ្លែតរេនគេផ្លែជោគដីតរេនយើងមកស៊ីចង់និយាយចឹងតែខ្ញុំអត់មានផ្លែតែអត់តមានក្តាប់អត់មានផ្កាផងហ្នឹងគិតតែដល់អីគេផ្លែក៏លក់បាននេះហើយអញ្ចឹងវាជារឿងចំណែកមួយនៃជីវិតប៉ុន្តែមិនទូចចិត្តទេព្រោះខ្ញុំមានឪពុកម្ដាយដែលល្អបងប្អូនស្រីបងប្អូនថ្លៃដល់ល្អហើយគ
េកំពុងតែជោគជ័យអញ្ចឹងសម្រាប់ខ្ញុំអត់មានអីក្រៅតែពីរៀនសូត្រពីល្អខំធ្វើល្អដើម្បីប្រកាសទុកចិត្តឲ្យគេជឿជាក់រៀនហូស៊ីទៅមុខជាមួយគ្នាតែប៉ុណ្្នឹងឯងអរគុណម្ដងទៀតចេះបាទធ្វើឲ្យខ្ញុំសប្បាយចិត្តអើយអញចង់ដើរតត់ឆ្កែពីលេងអាសប្បាយចិត្តចឹងវិញតត់ចុកនេះបលិសចាប់ទេអើយអញសប្បាយចិត្តបាយអរគុណ